តោះបងប្អូនមកមើលពីរបៀបតម្លើង Play Store Oppo ABX version China បងប្អូនឥឡូវងាយងាយជាងមុនស្រួលបងប្អូនយើងបើកមកយើង connect Wi-Fi ឲ្យហើយបងប្អូនបងប្អូន connect Wi-Fi ហើយបងប្អូនចូលទៅ App Market ទីវានេះ App របស់វាស្រាប់នេះបងប្អូនវាយពាក្យ Google Play បងប្អូន Google Play តែបងប្អូនចុច search នេះអត់ឃើញទេអត់ចេញបងប្អូនអស់ឡើងលើនេះបងប្អូននេះ Google Play វាមាន app បន្ទុយអក្សរចិនបងប្អូនចុចមកវា load មកបងប្អូននេះគេដាក់អក្សរ update យើងចុច update វាមកទៅហើយបងប្អូនបើទូរស័ព្ទខ្លះវាអត់ចេញចឹងទេបងប្អូនយើងចុចចឹងហើយវាអត់មកទេនេះវា load open ចេះយើងចុចចេះអត់ទៅអាចុចចេះអត់ទៅបងប្អូន clone ទៅហើយអាម្ដើមនេះវាអត់ទៅចឹង clone វាចាំ clone ពីអាចេញនេះចូលអានោះហ្មងយើងមិនបាច់រាវទេនេះចេញមកនេះបងប្អូននេះស្រួលទេបងប្អូន update ហើយឡើងមកយើងប្រើបានតែម្ដងអត់បាត់ទេបាទនេះហើយងាយងាយបងប្អូនហើយបើអាម្ដើមនេះវាចេញហើយវាចេញ open អត់ឲ្យ update ទេបានន័យថាវាអត់ឡើងលើ app ទេបើវាអត់ឡើងលើ app បងប្អូន clone វាយកបងប្អូន clone វានេះមកនេះវាមានកន្លែង clone បងប្អូនចេះហ្នឹងមិនប្រាប់ទៀតទេនេះដូចយើង clone កម្មវិធីធម្មតាទូទៅ clone ចូលមកអានេះទូរស័ព្ទចាស់អានេះថ្មីមកបងប្អូន clone ចូលនេះមកវាឡើង Play Store មកដូចគ្នាសម្រាប់អាណាដែលយើងចូលក្នុងនេះយើង load open អញ្ចឹងតែអត់ចេញក្រៅនេះយើង update ហើយចេញហើយបាទបងប្អូនស្រួលស្រួលទេអត់មានពិបាកទេបងប្អូនអរគុណច្រើន។